លោកអ្នកសប្បុរសជាទីមេត្រីកាលពីថ្ងៃពុធ500ខែផល្គុនឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី3ខែមីនាឆ្នាំ2021កម្មវិធីមនុស្សធម៌បបប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបស្បើស្រុកបណិព្រះខេត្តបន្ទាយមានជ័យក្រោមប្រធានបទសិល្បៈចែករំលែកដល់កម្មវិធីបុណ្យសពភិក្ខុផោប្រឿងអតីតគ្រូសោតស្ដាំវត្តពោធិកែវប្រណិព្រះដែលស្ថិតនៅក្នុងឃុំប្រណិព្រះស្រុកប្រណិព្រះខេត្តបន្ទាយមានជ័យក្នុងនោះមានអង្គរមីទឹកត្រីទឹកស៊ីអ៊ីវថាវិការមួយចំនួនផងដែរបន្ទាប់មកកម្មវិធីនេះប្រធានបទសិល្បៈចែកចម្លែងដល់ឧបាសកទាវងដែលកំពុងតែបន្តការសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យបងឯកស្រុកប្រណិព្រះក្នុងនោះមានទឹកសុទ្ធនិងភេសជ្ជៈទាំងថាវិការមួយចំនួនសូមជូនពរឲ្យឧបាសកមានសុខភាពល្អនិងឆាប់ជាពីរោគាឡើងវិញហើយនៅក្នុងថ្ងៃប្រហ័ស600ខែផល្គុនឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី4ខែមីនាឆ្នាំ2021នេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនអ្នកគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បាននិមន្តទៅចូលរួមទេសនាក្នុងកម្មវិធីបុណ្យលើកអធិធាតនិងឆ្លងចាត់ដីឧទ្ទិសបុណ្យជូនចំពោះលោកយាយប្រិលកំច័ន្ទនិងចៅស្រីរាវ៉ាន់សុកវីសាដែលស្ថិតនៅក្នុងភូមិរលួសឃុំស្វាយជែកស្រុកស្វាយជែកខេត្តបន្ទាយមានជ័យដោយឡែកលោកជំទាវមហាឧបាសិកាជាចនានិងស្វាមីនិងលោកជំទាវមហាឧបាសិកាជ័យនារីអមរិត្រីអភិបាលឯកណៈអភិបាលខេត្តបន្ទាយមានជ័យព្រមទាំងក្រុមការងារបានមានសទ្ធាជ្រះថ្លាបានប្រគេនចង្ហាន់ព្រះសង្ឃនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ផងដែរសូមជូនពរចំពោះឯកឧត្តមនិងលោកជំទាវបានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រគុណនិងសូមអរគុណ។